បាទហើយនឹងលើកយករឿងថ្មីមួយទៀតបាទពាក់ព័ន្ធទៅនឹងនៅឯខេត្តបន្ទាយមានជ័យបាទគឺថាកំសត់ណាស់ក្មេងៗនៅទីនោះបាទខ្ញុំបាទសូមជូនព័ត៌មាននេះតែម្ដងទៅបាទដើម្បីឲ្យក្រសួងអប់រំក៏ដូចជាមន្ទីរអប់រំខេត្តឧត្តរមានជ័យមេត្តាមើលផងថាតើយើងអាចជួយក្មេងៗទាំងអស់នោះតាមរបៀបម៉េចបាទបាទអញ្ចឹងក្នុងទិដ្ឋភាពរូបនេះគឺភ្នាក់ងារទូទស្សន៍ TNM ប្រចាំខេត្តឧត្តរមានជ័យបានថតផ្ញើមកបាទដែលគាត់និយាយថាមានសិស្សជិត100នាក់ហើយរៀនពីវេនហើយសាលាខ្ទេចខ្ទាំអញ្ចឹងត្រុតត្រោមអញ្ចឹងបាទហើយគឺថាមានសិស្សនឹងជិត100នាក់បាទអញ្ចឹងសាលានេះគឺថាស្ថិតនៅភូមិគោកសង្កែឃុំពងរស្រុកចង្កាលខេត្តឧត្តរមានជ័យទេចង្កាលយើងផ្សាយព័ត៌មានចង្កាលរហូតតែបាទក្រីក្រណាស់បាទនៅក្នុងក្រីក្រណាស់បើជាអភិបាលខេត្តហាក់បីដូចជាមិនមើលឃើញទៅដល់ស្រុកចង្កាលហ្នឹងហើយសិស្សក្រីក្រជាង100នាក់ណាមិនមែន4 10នាក់ណាលោកបាទបាទមិនក៏មិនជួយមើលផងហើយប្រជាពលរដ្ឋក៏ដូចជាអាណាព្យាបាលរបស់សិស្សគាត់ថាសាលានេះមានភាពចាស់ទ្រុឌទ្រោមជាង10ឆ្នាំមកហើយគឺតាំងពីឆ្នាំ2013មកម្ល៉េះបាទអញ្ចឹង2013ម្ល៉េះហើយ2018ហើយបាទនឹងហើយឆ្នាំហើយលោកអភិបាលខេត្តមើលអត់ឃើញចប់បាត់ហើយបាទអញ្ចឹងហើយបានអាណាព្យាបាលសិស្សក៏ដូចជាលោកគ្រូអ្នកគ្រូនិងសិស្សសានុសិស្សទាំងអស់សនុំពរទៅដល់សប្បុរសជនបាទបាទឬក៏លោកប្រធានទីក៏លោកប្រធានទីអប់រំខេត្តលោករដ្ឋមន្ត្រីក្រសួងអប់រំបាទមេត្តាមើលមើលថាតើយើងគួរចាត់ចែងរបៀបម៉េចបើដល់កម្រិតនេះបើសុំស្នើសុបរោះជនទៅព្រោះមិនបាច់សុំស្នើឬក៏សុំអញ្ជើញអស់លោកប្រធានទីទៅមើលលោកអភិបាលខេត្តទៅមើលបានប្រយោជន៍ស្អីទេបាទថា5ឆ្នាំបើយើង2013មកដល់ឥឡូវវា5ឆ្នាំហើយអស់លោករស់នៅក្នុងខេត្តដល់ខ្យល់ឲ្យសោះដល់និយាយថាម៉េចទេឥឡូវសុំសុបរោះជន់ជួយទៅបាទព្រោះឲ្យអស់លោកនៅក្នុងស្រុករបស់គាត់នៅគាត់មើលមិនឃើញទេវេទនាណាបាទទឹកណែពេកឥឡូវនេះអាណាព្យាបាលសិស្សក៏ដូចជាលោកគ្រូអ្នកគ្រូនិងសិស្សសានុសិស្សទាំងអស់បាទប្រមាណ100នាក់ហ្នឹងគឺគាត់បានសំណពរតាមរយៈទូទស្សន៍ TNM ថាសូមឲ្យមន្ទីរឬក៏ក្រសួងឬក៏សប្បុរសជននានាដែលមានចិត្តមេត្តាធម៌មេត្តាជួយសាងសង់តា3បន្ទប់មកបានហើយ3បន្ទប់ពួកគាត់រៀនបានហើយនឹងហើយទោះបីជាយ៉ាងណាក្តីសូមមេត្តាជួយដល់ពួកគាត់បាទអញ្ចឹងពួកគាត់វេទនាណាស់ហើយពិបាកក្នុងការធ្វើដំណើរព្រោះថាពីភូមិមួយទៅភូមិមួយគឺឆ្ងាយណាស់អញ្ចឹងគាត់ពិបាកក្នុងការធ្វើដំណើរអញ្ចឹងសុខចិត្តនាំគ្នាមកជ្រកនៅក្រោមដំបូលដល់រខេរខៈនេះបាទបាទយើងមើលទៅហាក់បីជាវេទនាភ្នែកណាស់ការយកចិត្តទុកដាក់តាំងពីភូមិឃុំស្រុករហូតដល់ខេត្តបាទសម័យនេះទៅហើយបាទខ្វះការយកចិត្តទុកដាក់នោះខ្វះមែនតើណាហើយមកសាក់4 10នាក់មិននិយាយទេ100នាក់100នាក់រាប់មើលដូចស្មោចចឹងបាទនេះឲ្យអស់លោកធ្វើអីរាល់ថ្ងៃហ្នឹងអស់ឃើញនេះឆ្ងល់ដែរយ៉ាប់នោះយ៉ាប់ហ្នឹងហើយចឹងឥឡូវសុំចេះហើយសុំសរុបសុបរោះជនបាទទូទាំងប្រទេសក្នុងក្រៅប្រទេសបាទមានចិត្តសន្តានចិត្តល្អបាទអាចម្នាក់មកមកលោកជាតាបាទជួយកសាងនេះបាទបាទបង្កើតមូលធិមួយបាទមូលធិយើងមានស្រាប់ហើយតើបាទបាទឥឡូវទូទស្សន៍ TNM សូមដាក់សម្លេងរបស់ប្រជាពលរដ្ឋម្នាក់ដែលគាត់ឈឺឆ្អាលក្នុងកិច្ចការនេះបាទអញ្ចឹងសូមសាធារណជនមេត្តាស្ដាប់ទាំងអស់គ្នាបាទគាត់ឆ្លើយថាគម្រប់អត់គ្រប់ចំនួនស្តង់ដារហ្នឹងតែយើងសុខចិត្តឲ្យក្មេងជាងជិត100នាក់ហ្នឹងដែលពង្រៀនពីពេលក្នុងមួយថ្នាក់ហ្នឹងឲ្យគាត់អត់ទទួលបានការអប់រំឬក៏យើងយកស្តង់ដាជាគំរូបើសិនជាយើងគិតថាវាស្តង់ដាជាគំរូបានន័យថាយើងទាត់ចោលកូនក្មេងហ្នឹងវាខុសពីគោលដៅរបស់ក្រសួងអប់រំ2025 2030ហើយហាទី1បញ្ហាទី2ទៀតយើងសួរថាចុះបើសិនជាវាអត់គ្រប់ជាង10ឆ្នាំហើយយើងគួរតែមានមធ្យោបាយដើម្បីផ្លាស់ប្ដូរឬក៏បដូរគ្នាឲ្យទៅរៀននៅកន្លែងណាដើម្បីឲ្យវាមានលក្ខណៈអាចទៅមានឱកាសទទួលបានការអប់រំសមស្របសមរម្យទៅតាមគោលនយោបាយជាតិអាហ្នឹងក៏ជាការងារមួយដែរយើងមិនអាចគឺថាមិនគ្រប់ហើយយើងឲ្យគាត់រៀនទាំងអត់គុណភាពទាំងឲ្យកន្លែងរៀនអញ្ចឹងឯងជ
ជាបឋមនេះគឺយើងបានព័ត៌មានមានអង្គការមួយគេនឹងចុះពិនិត្យមើលនឹងចុះជួយជួសជុលអត់បានធ្វើថ្មីទេចុះជួយជួសជុលនៅក្នុងខែ12ប៉ុន្តែយើងអត់ទាន់ដឹងថាយ៉ាងម៉េចទេគ្រាន់តែជាព័ត៌មានបឋមទេប៉ុន្តែជាការល្អដែរដែលយើងគិតថាអាចយ៉ាងហោចណាស់ក៏គាត់អាចមានបន្ទប់សំរុំដើម្បីរៀនដែរហ្នឹងហើយបាទអញ្ចឹងមន្ត្រីទាំងអស់ដែលពាក់ព័ន្ធនៅខាងគុំបាទនេះគឺជាប្រសាសន៍របស់ប្រជាពលរដ្ឋម្នាក់ដែលគាត់រស់នៅទីនោះគាត់ឃើញទុក្ខលំបាករបស់ក្មេងរបស់លោកគ្រូអ្នកគ្រូជាពិសេសលោកគ្រូអ្នកគ្រូគាត់ខំណាស់គាត់តស៊ូលះបង់គ្រប់បែបយ៉ាងដើម្បីសិស្សទាំងអស់ហ្នឹងអណ័យអធមមែនលោកជាតាបាទគាត់ខ្ញុំឃើញហើយស្ដាប់សម្លេងរបស់គាត់មកហើយនឹងឃើញកន្លែងខ្ទមរខេរខៈបាទវាខ្ទមហ្នឹងមិនមែនជាសាលារៀនទេបាទបាទហើយអស់លោកបាទមន្ត្រីមិននឹងធ្វើការងារស្អីរាល់ថ្ងៃហ្នឹងបាទអត់យល់ហើយឃើញតែកន្លែងលក់បាទលោកដីលោកសម្បត្តិរបស់ជាតិបាទលោកដើមឈើព័ត៌មានបាទឃើញតែលក់រហូតប៉ុន្តែដល់ទៅពេលមកអភិវឌ្ឍអញ្ចឹងហើយសួរថាបោះប្រជាពលរដ្ឋឬក៏បោះខ្លួនយើងផ្ទាល់ម្នាក់ម្នាក់មិនទេបោះប្រជាពលរដ្ឋទូទៅជួយគាត់ដើម្បីឲ្យកូនគាត់មានអនាគតចំណេះដឹងឲ្យជាង100នាក់ជិតថា100នាក់ក៏ដែរបាទក៏វាកម្រិតមួយគេហៅថាច្រើនដែរបងយើងថ្នាក់100នាក់បានន័យថាមកថ្នាក់20នាក់ក៏ត្រូវតបាទហើយបើសិនជាមកថ្នាក់25នាក់ក៏ត្រូវតអស់4ថ្នាក់ដែរ4បន្ទប់ដែរអញ្ចឹងបាទបាទអញ្ចឹងយើងគិតថាលៃយើង2បន្ទប់ក៏បានដែរមកថ្នាក់50%ទៅហ្នឹងហើយអញ្ចឹងបានថាឥឡូវនេះយើងបានទទួលព័ត៌មានមួយថានៅខែ12ខាងមុខនេះគឺនឹងមានអង្គការមួយអត់តន់ច្បាស់លាស់បាទតែគេជួសជុលបាទគេជួសជុលទេគេជួសជុលឲ្យបាទដើម្បីឲ្យសិស្សបានរៀនស្រួលសិនបាទបាទហើយអញ្ចឹងសង្ឃឹមថាលោកអភិបាលខេត្តបាទតាអញ្ជើញចុះមើលបាទទៀនបាទគ្រប់ទៀនគ្រប់អញ្ជើញចុះមើលបាទកុំប្រហែសបាទកូនចៅជាពលរដ្ឋក៏ជាកូនចៅរបស់អស់លោកដែរបាទអស់លោករដ្ឋមន្ត្រីទាំងឡាយអើយបាទសូមអញ្ជើញទៅមើលផងបាទកុំបដិសេធឲ្យពេកបាទអស់លោកឡានទំនើបជីហួសទៅមករាល់ថ្ងៃបាទអស់លោកគាត់លោកឡានមួយក៏ធ្វើបានដែរបើនិយាយទៅបាទឡានមួយបន្តិចជាង 50,000 ដែរបាទនិយាយត្រង់ត្រង់ហ្មងបាទហើយអស់លោកមានចរិតមិនដឹងជាថាការគិតរបស់អស់លោកយ៉ាងម៉េចឯងរាល់ថ្ងៃឡានទំនើបសិតដល់200,000សាលារៀនតូចមួយធ្វើមិនកើតជួយប្រជាពលរដ្ឋអុកញ៉ា4 5នាក់ក៏ធ្វើបានដែរបើនិយាយទៅបាទម្នាក់តែ5,000ក៏ធ្វើបានដែរ4បន្ទប់5បន្ទប់ហ៎និយាយដល់ខ្លីបងបាទមិនបាច់គ្រឹះរុំរឹងមកទេបាទបាទខ្ញុំដូចជាហួសហេតុដល់តែឃើញអញ្ចឹងពេកទៅហើយសុកចិត្តឲ្យប្រជាពលរដ្ឋបាត់បាំងធ្វើអីធ្វើទៅហើយប្រធានភូមិប្រធានឃុំឃុំលើអស់លោកអស់លោកកំពុងធ្វើអីបាទជាគ្មានគំនិតក្នុងការអភិវឌ្ឍស្រុកភូមិឃុំស្រុករបស់ខ្លួនសោះឃើញគិតតែរឿងមកគ្នាតដើមតដីលក់ហើយឆ្លោះគ្នាទល់បាទពីមុនតដើមដើមឈើលក់ឥឡូវមានចាប់ដើមហើយចាប់ដើមអស់ពីតដើមដើមឈើលក់បាទតដើមដីលក់បាទឆ្លោះគ្នារឿងដីទៀតឥឡូវបាទអញ្ចឹងសូមលោកអបាខេតក៏ដូចជាលោកប្រធានទីនិងលោករដ្ឋមន្ត្រីក្រសួងអប់រំបាទមេត្តាចុះទៅភូមិបាទកែភូមិគោកសង្កែបាទឃុំពងរស្រុកចុងកាលខេត្តឧត្តរមានជ័យបាទសម្រាប់ចុងកាលរំដងលោកបានឲ្យបាទសួរលោកប្រធានភូមិគោកសង្កែទៅបាទលោកមេឃុំពងរទៅបាទលោកមេស្រុកចុងកាលទៅដឹងហើយថាតើពួកគាត់បានរៀបការប្រាប់អាជ្ញាធរខេត្តដែរអត់បាទបាទឬរៀបការប្រាប់មន្ទីរដែរអត់បាទបាទបើសិនជាគាត់ធ្លាប់រៀបការហើយអស់លោកមិនចាត់ចែងមិនយកភ្នែកមើលមិនដឹងយ៉ាងម៉េចទេនោះជាចំណុចមួយដែលអស់លោកគិតថាមិនដឹងគិតអីមិនដឹងគិតធ្វើអីឲ្យវិជាបរដ្ឋចេះដឹងធ្វើអីបាទចេះដឹងទៅពិបាកមកគាត់អោផ្លូវច្បាប់ច្រើនញ៉ៃញ៉ៃអញ្ចឹងហើយអញ្ចឹងទុកឲ្យនឹងឲ្យទុកឲ្យធនធានមនុស្សនៅល្ងងដែរទៅស្រួលក្រមសកលស្រួលធ្វើបាបហើយកើតមកហើយចាំទៅបំរើគេទៅហើយមិនបាច់ទៅធ្វើរដ្ឋមន្ត្រីធ្វើនយោបាយរដ្ឋមន្ត្រីទៅធ្វើជាអ្នកមានអីមិនបាច់ទេណាធ្វើតែខ្ញុំគេមកជីវិតឬក៏ដើរស៊ីឈ្នួលគេគេប្រើឲ្យតែទៅទៅបាទនេះគំនិតដែលអស់លោកគិតយើងកើតមកតាំងពីជំនាន់ប៉ុលពតរហូតដល់ឥឡូវគេនោះនេះកសាងសឹងគ្រប់គ្នាបែរជាអស់លោកគ្រាន់តែខែតខ្លួនឯងមួយទាំងមូលបាទនៅភូមិអីភូមិសេចឯងសេចសង្កែភូមិគោកសង្កែគោកសង្កែបាទគោកសង្កែថាដូចជាមិនដឹងនិយាយថាយ៉ាងម៉េចទេទៅជ្រុលពេកទៅ
mình copy sầm ram đã có bài tiền luôn luôn có mình thùng lần soi ấy bà đang hay chẳng xôm xôm sầm nô phô tự đó nẹp bẹp bòn bà sân bà miên chất mê ta thó chui tự đó sơ xa nó sơ tiền ơ nụ bà mê ta call tự lê sắc đà miên lê xôn đọc pí pí rồi bạch sập bốn bây rồi sai sập rằm bà nâng cư chìa bà chìa bà rốt quạt ruột nơi đà bọn nó sắp quạt ác này dây bạp dương bàn khắp bọc bài còn ba. Ai nuông dương tự đo sả lá nó bàn bà ba quạt phơ vầy vầy khúc bạp giang bàn quạt bà hay ẩm bánh mình cứ chia sẻ lấy cho bà quạt bà anh chân xông ọt lục tự ọt mê ta chui đo khmê khmê tự ọt nông phó bà cứ chia tầm bèn xong rồi xảy chứ bà dương bẩm bạc phúc quạt ta bà ta quạt miên tầm miên tầm nê tầm nê miên tầm bèn xảy lõ bà xin ọt lục tục ai tầm bèn nó khôi bà lôi cùn mình thay toam mình thay vậy trong tới mình thay ở ban đất đo ban đây thay mình bật đo bật đa mình nói miên chấm đây bị chi bật bật con hay mình tay tiết ở lô cực tháng khai bọc nhom cro rồi sao ở cả vừa bị vọt sấy bỏ lô cực đó từ thưa nằm bị vọt luôn ai phong bà cực từ trăm là bọc sạp sạp miên là bọc nát này cao vô mà sạp ở lô bị vọt tới ban lo tê bà sầm khăn ở lô thưa luôn ai nó khai luôn anh, bị vót luôn anh, từ mục, ở dưới chấm răng, thở thơ giang mắt, bà không nô rôm này than nhưng không biết điều tại của ca rôm này than dài khá, và miền tập thề, tệ tiền dài khá là bọn bơi chưa thông thông nhưng thở thơ mắt, và tên sát thông thông sát na đại trong bát bụi tự đại áp hì đẹp về tới của ca tới, ok từ mơ ủ chẳng mơ là, từ ấy khai, mình tìm chơi, nói mình chơi, chẳng từ và trong mưa say rồi họ ngáy dương là bay rồi trong mưa say trong mưa khạc mốt ấy tao không tao máu nè rồi trong mưa đây tiết trong mưa tao cuộn gió ấy tao không tao máu đó nơi đây nơi đây thì nó bình cả nơi kia kia thấy là lâu đôi chân làm bon một cái pool chẳng và lâu ốc nhà li dùng phan quạt và cao say resort và phần nào này hay sắt và stơ tại group of pain nè chắc người ta còn lấy đại nghị hai thằng đó miễn tật tức đó là công tranh lấy quạt phơi ban nhà mình mà ai trong ao lúc không khai thì mũi vì sắt tận nẹt cỏ được sắt tận nẹt cầm pu nẹt miền và bất chỉ miền và bất chỉ miền chân ao quạt tới abi quạt tẹt tiền kiêng co ông nhà na mũi miền lối tới abi quạt chui là nẹt cây bao nhiêu được lại nẹt đang chưa thông thông nè lấy khi trong thả ca thơ xong một tiên thì mỗi lúc ông nhà bà thơ cái này là bun resort mỗi giờ là o đam bay ở chiêu bồ rót pi niệm pin pi tu theo một tên cam chiêu tự cầm xa nó thì nô và khuyên tha miền nôm chỉ lo đo ô pre chân tư và miền tập lẹ mau ở miền cái này tàu bò tàu bùi rồi lên nè cái hai thằng ca tẹt tiếng thì rock ấy kì rock chồng nói thả cái ca là cái do thằng trai luôn bà miền tinh say khác bà do thằng hôm mà thằng đó nó cái tinh hôm à lôi là cái do để chai nó bàn chai ta đo cô đào nó hay hay phải chia bộ đoạn nó lên cò rồi kê vô nè miên ấy vô lôi để chai nó tiến luôn và kê miên vô nó bỏ cho cái vô để chai và đồng bây giờ bái hay kế bán ca chẳng nay nó ta đo phải chia bộ đoạn nó mà chắc bị áp bị vọt tao thấy xa la riêng nó chắc bỏ ở lộ mình chui áp bị vọt mình chui thôi hay miên thôn thiên mà nó mau bị ná đó thôn thiên mà nó miên ai áp bị vọt và bà trẻ bà lâm láng khơi nhưng mà nó cút nó ngả tham nhiên bà đang phải cho bà mà phun đọc nẹ đó mà mình hà ra của cha ấy bà nắng sẽ được pha pa po bà phun không miên sản phẩm bà nâng hay quân lục đất hay xong ở quân đòn lục sập khốn bà lục mâm nà rá lục văn na li húa lục chiêng mắt sập cam đáy bà lục ôi sọc một thí lúc xong sẽ đây vô thần á lúc hôm đi xe bà hay lúc Rani Pinsky bà hay nâng lúc một đi phải cái đây bà xong bảo quân để lúc bàn trồn mơ bàn chân bò đảm biến đi dương mình bạch từ bò đảm giải ấy tiết tế sân khâm tha lúc bà thiên một tí ọc rôm khát bà đòi một cháy nâng lúc áp bác khai tạo đó một chế mẹ ta chốc tạo đó thì đúng tốt lúc nâng bàn khơi thả ta tức nếch ở rình nửa lôn rồi bỏ ở xa xa nửa xa nâng rồi bỏ cừu nửa tí nút quạt giảng mạch bà chẳng ở dưới sông xe lẹp bản năng chá.